ពូហ៎បាទជំរាបសួរពូម្ដងទៀតបាទ បាទបាទបាទ បាទពូឈ្មោះអីដែរពូ ភេងជាប បាទលោកពូផេងជាបបាទលោកពូនៅភូមិនេះគេហៅភូមិអីដែរ ភូមិអូអង្គញាហេងឃុំអូអង្គញាហេងដែរ ហើយចិត្តសាអូចនាហ៎ពូហ៎ បាទចិត្តសាអូចនា សាអូចនាកំពង់សោមព្រៃនប់អានេះហ៎ ស្រុកបៃនុប អូ លោកពូសពថ្ងៃលោកពូឈឺអីដែរ គឺកាពះ លោកពូអាចអង្គុយបានបាទ គឺកាពះពោះវៀនហ្នឹង ពាក់ពវៀនណាលោកពូ បាទ ឈឺប្រហែលឆ្នាំហើយលោកពូ គឺ3 4ឆ្នាំដែរហើយ 3 4ឆ្នាំ បាទ វាធ្វើទុកមិនខ្លះលោកពូ ធ្វើទុកបាយមិនបានមិនបានលក់ពោបាយសាបមិនដឹងឆ្ងាញ់នឹងអីចឹងណាហើយវាមិនចុកឆ្អល់អីអត់មានទេបាទតែប៉ុណ្្នឹងហើយពេលយើងបត់ជើងបត់អីទៅវាធ្វើទុកអស់កម្លាំងលហិតលហីចឹង លោកពូអាការៈនេះឈឺប្រហែលឆ្នាំមិញបាទលោកពូ 3 4ឆ្នាំនេះ 3 4ឆ្នាំ បាទហ្នឹងវាធ្វើទុកខ្លាំងណា បាទ ក្រៅពីកាពះពោះវៀនមានអីទៀតទេពូមានឈឺសន្លាក់ឈឺក្បាលគេមលក់អី អឺអាហ្នឹងបញ្ហាគឺគេមលងហ្មង អូ តែ ដេករួច គេមលក់ឈឺកាពះហើយ បាទហើយដល់បាទត្រូវឆ្នាំឥឡូវដេកស្រួលហ្នឹងបានថាវារៀងធូរហ្នឹងណា អូ គេស្រួលបាយបានហើយពូ បាទបាយក៏បានហើយគេងក៏លក់ហ្នឹង ឯពូញ៉ាំបានប៉ុន្មានខែហី មុនដំបូងថា